រោយពេលដែលដាក់ការរដ្ឋបတ်លើសិទ្ធិសេរីភាពពលរដ្ឋដើម្បីបង្ការនិងការពារការរីករាលដាលនៃមេរោគ COVID-19 អាញាធិបតេយ្យសង្ហបុរីបានដាក់កម្រិតជាច្រើនប៉ុន្តែនៅពេលនេះកំពុងតែបាក់ចំហនៅក្នុងកម្រិតមួយដ៏ប្រុងប្រយ័ត្ននៅឡើយអាញាធិបតេយ្យសង្ហបុរីកាលពីថ្ងៃម្សិលមិញនេះបានប្រកាសថាសមាជិកក្រុមគ្រួសារណាដែលបានចាក់វ៉ាក់សាំងឲ្យបានគ្រប់ដូសគឺអាចនឹងចេញទៅទទួលទានអាហារជុំគ្នានៅខាងក្រៅបានជាលក្ខណៈក្រុមមានគ្នា5នាក់ចាប់ពីថ្ងៃទី10ខែវិច្ឆិកាតទៅការប្រកាសបែបនេះគឺធ្វើឡើងដោយលោកកាន់គីមចុងសហប្រធានក្រុមការងារពិសេសទទួលបន្ទុកកូវីដ-19នៃអន្តរក្រសួងនៅក្នុងសេចក្តីប្រកាសនេះលោកគីមចុងបានអះអាងថាបើទោះបីជាមានការបន្ទូបន្ថយនិងបើកចំហបែបនេះក៏ដោយប៉ុន្តែការប្រកាសបែបនេះគឺមិនត្រូវបានអនុញ្ញាតចំពោះគ្រួសារផ្សេងគ្នាឡើយអ្នកដែលមកពីគ្រួសារផ្សេងគ្នាគឺអនុញ្ញាតឲ្យបានត្រឹមតែ2នាក់ដដែលប្រពន្ធដដែលបានបញ្ជាក់ទៀតថាវាក៏មិនអនុញ្ញាតចំពោះម្ចាស់មណ្ឌលទិញលក់នៅហាងកាហ្វេផងដែរពលគឺហាងទាំងនោះគឺនៅតែត្រូវការគ្រប់គ្រងការត្រួតពិនិត្យវ៉ាក់សាំងលម្អិតដដែលប្រពន្ធដដែលបានបន្តថាយើងអាចត្រៀមខ្លួនក្នុងការពង្រីកសម្បទានដូចគ្នាទៅកាន់ម្ចាស់មណ្ឌលលក់ដូរនៅហាងកាហ្វេនៅពេលដែលពួកគេបានដាក់វិធានការត្រួតពិនិត្យបន្ថែមត្រឹមត្រូវប្រពន្ធដដែលបាននិយាយថាទីភ្នាក់ងារបរិស្ថានជាតិនិងទីភ្នាក់ងារស្បៀងអាហារសង្ហបុរីនឹងចូលរួមជាមួយនឹងសមាគមអ្នករកស៊ីលក់ដូរនឹងប្រតិបត្តិការហាងកាហ្វេលើបញ្ហានេះឲ្យព័ត៌មានថ្មីៗបន្ថែមទៀតនឹងត្រូវបានផ្ដល់ជូននៅពេលរួចរាល់ខ្ញុំកក់ស្រីនេះ OVA ខ្មែរសំឡេងនៃសក្តិពេជ្រ